កីឡាករគុនខ្មែរផុនផាណាដែលជាបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់កោជុលវគ្គ8លើប្រភេទទម្ងន់69គីឡូក្រាមបានប្រកាសដកខ្លួនចេញពីការប្រកួតដណ្ដើមខ្សែក្រវ៉ាត់ជាផ្លូវការហើយក្រោយពីមិនអាចសម្រុកគីឡូបានខ្ញុំបាទផុនផាណាសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលត្រមត្រួតខ្សែកីឡាប្រដាល់គុនខ្មែរខ្ញុំបាទផុនផាណាឥឡូវនេះសូមដកខ្លួនចេញពីបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់កោជុលវគ្គ8ដោយសារខ្ញុំធ្វើកឡោអត់ចុះអញ្ចឹងខ្ញុំធ្វើកឡោអត់ចុះឥឡូវនេះខ្ញុំសុំខាងប៉ុសគាត់ដកខ្លួនហើយក៏ខាងប៉ុស CN ក៏គាត់ព្រមព្រៀងដែរគាត់ឥឡូវក៏គាត់ឲ្យខ្ញុំដកខ្លួនចេញដាក់កីឡាករលុនរដ្ឋាមកជំនួសវិញអញ្ចឹងជាចុងក្រោយនេះក៏ខ្ញុំសុំពុកម៉ែបងប្អូនទាំងអស់ដែលទ្រាំទ្រនៅលើខ្ញុំរូបខ្ញុំផ្ទាល់នេះសុំកុំប្រកែកប្រកាន់អីព្រោះថាខ្ញុំធ្វើកឡោអត់ចុះខ្ញុំសុំអធិស្ឋានផងហើយសុំអធិស្ឋានដល់ខាងប៉ុស CN ផងតែខ្ញុំមិនអាចធ្វើតាមលក្ខន្តិកៈបានព្រោះថាខ្ញុំធ្វើកឡោរែងកើតមែនតើខ្ញុំធ្វើអត់ចុះអញ្ចឹងខ្ញុំសូមទោសខាងនេះទោសស៊ីតអនហ្នឹងសូមបញ្ជាក់ផងដែរថាអ្នកប្រដាល់គុនខ្មែរដែលមានដើមកំណើតនៅលើកោះតាតៃខេត្តកោះកុងត្រូវបាន CNC ជ្រើសរើសមកចូលរួមប្រកួតដណ្ដើមខ្សែក្រវ៉ាត់កោជោវគ្គ8ដែលរូបគេទើបតែប្រកួតបានមួយដងប៉ុណ្ណោះដោយចាញ់ពិន្ទុនាំខ4បាទលោកកីឡាករមង្គលឃីវស្របពេលដែលការប្រកួតលើកទី2ត្រូវប៉ះជាមួយនឹងអ្នកប្រដាល់មួយថៃអូប៉ូតែដោយសារតែមិនអាចសម្រុកគីឡូបានទើបប្រកាសដកខ្លួនចេញតែម្ដងដោយរូបគេក៏បានបង្ហាញការសោកស្ដាយផងដែរថាបាទបើនិយាយចំទៅខ្ញុំសោកស្ដាយបងព្រោះថានេះគឺជាគោលម្ដងរបស់ខ្ញុំមួយគឺខ្ញុំចង់បានមកវាយដណ្ដើមខ្សែក្រវ៉ាត់ហ្នឹងតែដល់ពេលបានមកហើយដៃខ្ញុំធ្វើអត់បានខ្ញុំធ្វើឲ្យរបត់ពីដៃខ្ញុំទៅវិញនេះគឺជាមេរៀនរបស់ខ្ញុំមួយដែលខ្ញុំធ្វើប្រហែសធ្វើកលោតចុះខ្លួនឯងដុនរដ្ឋាគឺជាបេក្ខភាពដែលត្រូវជំនួសកីឡាករផុនប៉ាណាគណៈពេលការប្រកួតនៅល្ងាចនេះកីឡាករដែលមកពីក្លឹបអេពូថងត្រឹមតែប្រកួតលក្ខណៈមិត្តភាពជាមួយនឹងកីឡាករអូប៉ូតែប៉ុណ្ណោះពោលគឺអូប៉ូទោះបីឈ្នះឬក៏ចាញ់គឺទទួលបាន3ពិន្ទុដោយស្វ័យប្រវត្តិ